បាទសួស្តីបងប្អូនទាំងអស់គ្នានៅអ្នកសិក្សាទូទៅទាំងឡាយថ្ងៃនេះខ្ញុំធ្វើការចែករំលែកចំណេះដឹងអំពីវណ្ណយុទ្ធខ្មែរពីលក្ខណៈសម្គាល់ហើយនិងរបៀបប្រើប្រាស់ទៅលើវណ្ណយុទ្ធនីមួយៗបាទដូច្នេះសូមចាប់ផ្ដើមដូចតទៅនេះទណ្ឌឃាតគេប្រើទណ្ឌឃាតដើម្បីដាក់លើអក្សរព្យញ្ជនៈណាដែលគេមិនអានប៉ុន្តែគេត្រូវតែរក្សាទុកព្យញ្ជនៈនោះជាចាំបាច់ក្នុងន័យរក្សាអក្ខរាវិរុទ្ធរបស់ពាក្យនិងជាគ្រឿងសម្គាល់ជាតិស័ព្ទរបស់ពាក្យឧទាហរណ៍ទូរទស្សន៍ប្រយោជន៍គមនាគមន៍ព្រឹត្តិការណ៍ពាក្យពេចន៍វេយ្យាករណ៍ត្រៃរដ្ឋគេច្រើនប្រើទណ្ឌឃាតលើពាក្យคล้ายពីបាលីនិងសំស្ក្រឹតសញ្ញានេះក៏យកមកប្រើចំពោះពាក្យខ្ចីពីបរទេសខ្លះសម្រាប់រក្សាលំនាំអក្ខរាវិរុទ្ធដើមរបស់ពាក្យទាំងនោះដូចជាស៊ីម៉ង់អេតអាល់ប៊ែជាដើមត្រីស័ព្ទជាសញ្ញាសម្រាប់ដាក់លើព្យញ្ជនៈ4តួជាអក្ខុសៈបសហអឲ្យទៅជាអក្ខុសៈវិញឲ្យទៅជាខុសៈវិញមានបសូហអូព្យញ្ជនៈបដូរសម្លេងទាំងនេះត្រូវបានយកទៅប្រើនៅក្នុងពាក្យដូចជាសាប៊ូសម្លស៊ុបហ៊ានត្រអ៊ូជាដើមកាលណាសម្គាល់ត្រីស័ព្ទនេះជួបប្រទះនឹងស្រៈអិស្រៈអីស្រៈអឺស្រៈអើស្រៈអើក៏ត្រូវតែប្រែប្រួលរូបមកជាស្រៈអុដោយករណីខាងលើដែរឧទាហរណ៍ស៊ីបាយលេងហ៊ីលើកលែងតែពាក្យបិចអ៊ីចោអ៊ីចឹងតែប៉ុណ្ណោះរបាទវណ្ណយុទ្ធនេះជាតំណាងអក្សររដែលគេកាត់យកក្បាលខាងលើរបស់វាមករក្សាទុកធ្វើជាសញ្ញារបាទគេប្រើវណ្ណយុទ្ធនេះសម្រួលសំឡេងអានតាមបែបសំឡេងខ្មែរគេកត់សម្គាល់ថាពាក្យបាលីណាដែលមានសរសេរតម្រួតនោះកាលណាយើងសរសេរជាពាក្យសំស្ក្រឹតคล้ายខ្មែរគេត្រូវដាក់សញ្ញារបាទនេះជំនួសវិញអស្ដាវណ្ណយុទ្ធនេះគឺមានទ្រង់ទ្រាយជាលេខ8ប៉ុន្តែបង្រួញឲ្យតូចដើម្បីងាយយកមកដាក់លើព្យញ្ជនៈកនិងដដែលជានិបាតស័ព្ទឧទាហរណ៍ខ្ញុំក៏ទៅអ្នកក៏ទៅទោះបីជាយ៉ាងណាក៏ដោយក្រៅពីនេះគេប្រើលេខអស្ដាសម្រាប់ដាក់លើពាក្យឧទានស័ព្ទខ្លះជាពាក្យភ្ញាក់ស្ញើចរំភើបឧទាហរណ៍អោណនោះណជាដើមផាត់លើឬសំយោគសញ្ញាកគេប្រើវណ្ណយុទ្ធនេះសម្រាប់លំអៀងស័ព្ទរបស់ពាក្យคล้ายមកពីពាក្យភាសាបាលីឬសំស្ក្រឹតដូចជាភ័យជ័យនៃអាស្រ័យអាល័យជាដើមខសញ្ញានេះក៏ប្រើលើពាក្យខ្មែរខ្លះដែលមានសំឡេងស្ទើរស្រៈអនិងស្រៈអាដើម្បីឲ្យមានសូរសំឡេងមួយត្រូវចំនឹងសំឡេងពិតនៃពាក្យនោះគឺញ័រជ័រទំព័រកសម្រាប់ប្រើសម្រួលសំឡេងคล้ายពីពាក្យបរទេសខ្លះៗដូចជាដុកទ័រប៉ាស្ទ័រអង់សេនីញ៉ើកុំព្យូទ័រត្រាក់ទ័រជាដើមរះមុខគេប្រើសញ្ញានេះសម្រាប់ប្រកបជំនួសខ្យល់ហជាពាក្យកាត់កំបុតខ្លីហើយអានដោយបើកចំហមាត់ដូចជាទីរីចុះចង្កឹះឈ្មោះផ្ទះដោះដូរលោតផ្លោះឡាក់នឹងឡាក់វាមានសូរសំឡេងស្រដៀងនឹងពាក្យដែលប្រកបនឹងព្យញ្ជនៈសដែរយុគលៈបន្ទុឬចុច2យុគលៈបន្ទុឬហៅថាសញ្ញាចុច2គេប្រើវណ្ណយុទ្ធនេះសម្រាប់ដាក់នៅចុងពាក្យមានកំណើតពីបាលីឬសំស្ក្រឹតដែលមានសូរអឬអដូចជាលោភៈមោហៈទោសៈជាដើមលេខតូសញ្ញានេះគេប្រើសម្រាប់កផ្ទួនពាក្យដែលតម្រូវឲ្យថាឬអាន2ដងខសម្រាប់បញ្ជាក់អំពីចំនួនច្រើនឬពហុវចនៈចំណាំមិនមែនកំណត់ថាគ្រប់តែពាក្យដែលត្រូវអានឬថា2ដងនោះត្រូវតែដាក់លេខតូទាំងអស់នោះទេពាក្យបាលីខ្លះដែលយើងយកមកប្រើនៅក្នុងភាសាខ្មែរដូចជានានាគឺត្រូវសរសេរពាក្យនានានេះត្រួតគ្នា2ដងដោយគោរពទៅតាមវិធានបាលីបន្តរះសញ្ញាឬបន្តសម្រាប់ប្រើដាក់ថែមលើតួប្រកបនៃពាក្យដែលកើតឡើងពីស្រៈអនិងស្រៈអាហ
ហើយកាត់ស្ដាប់វែងឲ្យទៅជាខ្លីដែលត្រូវអានលឿនរហ័សឧទាហរណ៍កាត់ទៅជាកាត់ចប់ទៅជាចប់មូសិកតនឬធ្មេញកណ្ដុរធ្មេញកណ្ដុរជាសញ្ញាប្រើសម្រាប់សម្លាប់បំបាយសំឡេងព្យញ្ជនៈ7តួដែលមានសំឡេងខោសៈឲ្យទៅជាអខោសៈគឺមានងញបម៉យោរវឲ្យទៅជាសំឡេងអខោសៈវិញងញបម៉យោរវផ្លែកតែតួបមួយដែលមានសំឡេងអខោសៈស្រាប់ប៉ុន្តែគ្រាន់តែលំអៀងសូរពីបទៅពតែប៉ុណ្ណោះសហសញ្ញាកប្រើសម្រាប់បំបែកព្យាង្គនៃពាក្យមួយកុំឲ្យអានច្រឡំជាពាក្យប្រកបនាំឲ្យខុសដូចជាទូកងកកសសម្បុរសខ្សែកជាដើមខប្រើសម្រាប់តភ្ជាប់ពាក្យមួយដែលសរសេរមិនទាន់ចប់នៅចុងទំព័រហើយត្រូវត្រឡប់មកសរសេរនៅដើមបន្ទាត់វិញគសម្រាប់ភ្ជាប់ពាក្យមួយដែលដាច់គ្នាដើម្បីតម្រូវចាប់ចុងជួនក្នុងកំណាព្យខសម្រាប់បញ្ជាក់អំពីការផ្លាស់ប្ដូរឃ្លាសន្ទនានៃតួពីរឬច្រើនអ្នកងសម្រាប់សម្គាល់នៅការរៀបរាប់ជាលំដាប់លំដោយអំពីគំនិតឬចំណុចប្លែកៗកាកបាទឬសញ្ញាជើងក្អែកកាកបាទឬជើងក្អែកគឺជាបន្ទាត់ខ្លី2មួយផ្ដេកមួយទៀតបញ្ឈរគូសកាត់ខ្វែងចំកណ្ដាលគេប្រើវណ្ណយុត្តិនេះសម្រាប់ដាក់លើពាក្យឧទានស័ព្ទខ្លីៗមួយចំនួនដែលមានសូរសៀងបង្អុសឬត្អូញត្អែដូចជាពាក្យចាបាទណាណនោះណេះអូអាជាដើមខាងផ្នែកនិពន្ធគេប្រើសញ្ញាជើងក្អែកជាសញ្ញាបូកបាទជាសញ្ញាបូកគឺបងប្អូនបានស្គាល់គឺសញ្ញាបូកណាបាទកុកកណេតឬភ្នែកមាន់សញ្ញានេះប្រើសម្រាប់ផ្ដើមនៅតួសេចក្តីរបស់ឃ្លាឬប្រយោគតាំងពីដើមមកអ្នកនិពន្ធបានប្រើសញ្ញានេះក្នុងការចាប់ផ្ដើមសរសេរអត្ថបទឬសាច់រឿងអ្វីមួយមកដល់ពេលបច្ចុប្បន្នអ្នកនិពន្ធលែងប្រើសញ្ញានេះហើយពិសេសនៅពេលដែលគេចាប់ផ្ដើមសរសេរកំណាព្យនោះអ្នកកវីបុរាណយើងច្រើនប្រើសញ្ញាភ្នែកមាន់ដូចនេះឧទាហរណ៍មាន់ទាក្របីសេះមានច្រើនយ៉ាងនេះវងក្រចកវងក្រចកជាសញ្ញាដែលប្រើសម្រាប់ដាក់គៀបពាក្យណាឃ្លាណាមួយដែលមិនទាន់តាក់ទងចូលទៅក្នុងអត្ថបទនោះទេគ្រាន់តែជាស័ព្ទពន្យល់នៃពាក្យណាមួយដែលមាននៅក្នុងអត្ថបទនោះដូចជាពាក្យលោកពុកខ្ញុំអញ្ជើញទៅប្រទេសថៃឡង់ដល់វងក្រចកប្រទេសសៀមនៅសប្តាហ៍ខាងមុខនេះឧទាហរណ៍ទៅលេងខេត្តព្រះវិហារបើវងក្រចកប្រាសាទព្រះវិហារសញ្ញាខណ្ឌសញ្ញានេះប្រើសម្រាប់រាំងខាំងប្រយោគឬសង្កត់នៃសេចក្តីនីមួយៗឲ្យដាច់ស្រឡះពីគ្នាកាលណាប្រយោគមួយចាប់ផ្ដើមហើយគេត្រូវដាក់សញ្ញាខណ្ឌនេះមុននឹងបន្តទៅប្រយោគមួយទៀតសញ្ញាខណ្ឌធ្វើឲ្យងាយយល់វាអាចញែកសេចក្តីដាច់ពីប្រយោគមួយទៅប្រយោគមួយមិនឲ្យច្រឡំនៃច្របូកច្របល់កូមូតគឺជាសញ្ញាយកតាមសន្តានដានកូនោមដែលនោមផងដើរផងបណ្ដាលឲ្យមានរាងកងែកកងក់បែបនេះហើយខ្មែរបុរាណក៏សន្មតយកមកធ្វើជាសញ្ញាខណ្ឌបញ្ចប់ដែលហៅតាមបាលីថាកូមូតគឺជានោមកោដូចនេះទៅចាស់បារាណលោកប្រើខណ្ឌបរិយាសានឬបរិយានឬកូមូតនេះសម្រាប់បញ្ចប់សេចក្តីនិយាយរឿងរ៉ាវអ្វីមួយឬអត្ថបទបាលីគាថាណាមួយសូមអរគុណចំពោះការទស្សនាសូមជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបានចំណេះដឹងថ្មីៗអំពី Channel យើងខ្ញុំបាទសូមអរគុណ